អនុញ្ញាតសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទពិតជាប្លែកភ្នែកមែនបងប្អូនបាទអេដមីនខានទៅថតនៅស្ពាន96ប្រឡាយលេខ96នឹងរយៈពេលទងជាមួយខែបាទបច្ចុប្បន្ននេះគឺថាត្រង់ចំណុចប្រឡាយ96នឹងត្រង់ចំណុចស្ពាន96នេះត្រូវបានសាងសង់និងរៀបចំបានស្អាតណាស់បាទកាលពីមុនគឺថាមានសំណង់ដែលសង់នៅលើបឡាយនឹងជាច្រើនបាទដូចបងប្អូនបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងបាទតែមកដល់ពេលបច្ចុប្បន្ននេះបាទសំណង់ដែលសាងសង់ទាំងអស់នោះត្រូវបានរុះរើហើយប្រឡាយក៏ត្រូវបានរៀបចំរួចរាល់ហើយស្អាតកជីកបានធំដែរបងប្អូនបាទនេះគឺជាទិដ្ឋភាពជាក់ស្ដែងដូចបងប្អូនបានឃើញនៅក្នុងវីដេអូដ្រូននេះអញ្ចឹងបាទមកហើយអេដមីនមិននឹកស្មានដែរបាទថាគេអាចរៀបចំបានស្អាតហើយក៏សូមសរសើរដល់បងប្អូនជាពរដ្ឋដែលគាត់មានការសហការបានល្អជាមួយនឹងខាងក្រសួងធនធានទឹកបាទក៏ដូចជាអាជ្ញាធរដែលពាក់ព័ន្ធបាទមានការលះបង់ខ្ពស់ដើម្បីផលប្រយោជន៍រួមទាំងអស់គ្នាបាទបងប្អូនបាទនេះជាទឹកចិត្តរួបរួមសាមគ្គីមួយដ៏ល្អមែនទែនបងប្អូនបាទដើម្បីបញ្ជានៅទឹកចំនួនបាទដែលកើតមានឡើងជារៀងរាល់ឆ្នាំហើយបឡាយមេ96នេះគឺមានតួនាទីយ៉ាងសំខាន់ខ្លាំងណាស់បងប្អូនបាទក្នុងការដឹកនាំលំហូរទឹកចេញពីតំបន់មួយចំនួនដូចជាទីក្រុងភ្នំពេញក្រុងតាខ្មៅនិងតំបន់ដែលនៅជុំវិញព្រលានយន្តហោះថ្មីក្រុងតាខ្មៅផងដែរបាទដើម្បីបញ្ជានៅទឹកចំនួនហើយបច្ចុប្បន្ននេះគឺថារៀបចំបានស្អាតមែនទែនបាទនៅចំណុចស្ពាន96និងប្រឡាយ96នេះបាទស្ថិតនៅក្នុងក្រុងតាខ្មៅនេះបងប្អូនបាទណងហើយបងប្អូនវីដេអូមានតែប៉ុណ្ណឹងទេបងប្អូនបាទចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តបាទហើយខ្ញុំនឹងធ្វើការអាប់ដេតបន្តបន្តទៀតនៅស្ទឹងទន្លេបាទីបាទបងប្អូនបាទបាទសូមអរគុណច្រើនកុំភ្លេចជួយ like និង share page ផងបាទសូមអរគុណបាទសូមជម្រាបលា